ចប់ហើយបងប្អូនហើយលើកទី1រៀនល្វិចនំល្ពៅបងប្អូនមកពីខ្ញុំមកដាក់អង្គខ្សាយខ្ញុំដាក់អង្គតំណប់សុតទៅចឹងទៅវាទៅជាបបរល្ពៅវិញហើយបងប្អូនហើយប៉ុន្តែរសជាតិវិញឆ្ងាញ់ណាបងប្អូនឈ្ងុយខ្ទិះដូងឈ្ងុយល្ពៅឈ្ងុយកតំណើបមែនតែនហើយមិនរបៀបវិញរបស់នាងខ្ញុំមានល្ពៅមានខ្ទិះដូងមានដូងសាច់ដូងមួយផ្លែមានកសមួយខាំអំបិលមួយចុងលព្រាខ្វេហើយនឹងល្ពៅកន្លះគីឡូបងប្អូនហើយក៏តំណើបយើងនឹងកន្លះគីឡូដែរបងប្អូនហើយការប៉ັດគេល្វិចនំល្ពៅគេដាក់សង្កតំណើបតែបន្តិចទេគេដាក់អង្គខ្សាយច្រើនជាងប៉ុន្តែនាងខ្ញុំមិនដឹងទេបងប្អូនខ្ញុំនៅឃើញចង់ហូបបងប្អូនចង់ហូបពេកអត់មានអង្គខ្សាយហើយយើងនៅជនបទបាក់ទិញបងប្អូននៅឆ្ងាយពីផ្សារអញ្ចឹងណាតែខ្ញុំក៏សាកល្បងមើលថាវាមិនដែរថាដាក់អង្គតំណើបសុតហើយវិចអត់កើតវិចកើតបងប្អូនមើលនេះខ្ញុំវិចឡើងស្អាតឡើងសំណប់សំនួនហ្មងបងប្អូនរៀងរើគេឡើងខ្ជូតខ្ជូតហ្មងហើយខ្ញុំលាយគ្រឿងក្រៅឲ្យអស់នេះបងប្អូនខ្ញុំចាប់ផ្ដើមវិចឡើងតំណងមែនតើណាបងប្អូនណាមើលទៅឡើងស្វាហាប់ហ្មងខ្ញុំមិននឹកស្មានទេបងប្អូនខិតទៅហើយតែឃ្លានណាបងប្អូនខ្ញុំពីដេកឡើងកលេចឃើញលពៅក្មួយផ្ញើមកពីកាពីហ៎បងប្អូនមិនឃើញស្ដាយមកអំណាចក្មួយផ្ញើមកហើយអញ្ចឹងទៅធ្វើនំលពៅហូបទៅបើសិនជាបបរខ្ញុំអត់សូវចូលចិត្តទេបបរលពៅអត់សូវចំណូលអញ្ចឹងណាចឹងទៅសម្រាប់ចិត្តធ្វើនំលពៅសាកល្បងមើលលើកទី1របស់នាងខ្ញុំមិនដែលធ្វើទេបងប្អូនអាយុ40ឆ្នាំជាងហើយហើយវិចឡើងស្អាតឡើងខ្ជូតខ្ជូតបងប្អូនហើយមិននឹកស្មានថាឲ្យកូនយកមកបកមើលភ្លក់បងប្អូនឆ្អិននៅបកធ្វើទៅជាអាលាយសាច់មួយចឹងឯងបងប្អូនអើយផែនការខ្ញុំទៅជាផែនស្ករអស់ហើយបងប្អូនក្តីបំណងខ្ញុំខកបំណងអស់អាលេងហ្មងវាឃើញនំអញ្ចឹងមានអារម្មណ៍សែតហ្មងបងប្អូននឹកស្មានខ្លួនឯងនៅថ្នាក់ម្លឹងបងប្អូននំអីក៏ខ្ញុំអត់ដែរល្ងងដែរហើយខ្ញុំធ្វើអត់ដែរបរាជ័យទេបងប្អូនខ្ញុំនិយាយត្រង់អត់តែផ្អែមខ្មែរយើងនឹងអត់តែមុខផ្អែមខ្មែរខ្ញុំធ្វើដែរបរាជ័យសោះហ្មងតាំងពីក្មេងដល់ហូតចំណាស់នេះហើយមិនដែលមានអ្នកបរៀនអ្នកប្រហាត់អីទេបងប្អូនប៉ុន្តែអត់តែខ្ញុំចង់ហូបគឺខ្ញុំធ្វើបានហូបតែហេតុអីខ្ញុំអស់សំណើចមែនខ្ញុំឃើញនំមកខ្ញុំអស់សំណើចមកបងប្អូនបងប្អូនមើលក្បាលវីដេអូដឹងហើយថាគួរឲ្យសើចឬក៏គួរឲ្យយំហើយវិចបានតែនំ14នំទេល្ពៅកន្លះគីឡូហ្នឹងបងប្អូនបាន14នំហើយឥឡូវនំទៅជាអញ្ចឹងគិតតែម៉េចទេប៉ុន្តែរសជាតិឆ្ងាញ់ណាស់បងប្អូននឹងឈ្ងុយតែម្ដងប៉ុន្តែគ្រាន់ថាបកទៅវាលា